សាច់ក្រពើត្រូវបានដាក់លក់នៅតាមទីសាធារណៈកំពង់ពេញនិយមហើយតម្លៃក៏ធូរថ្លៃដោយសារតែទីផ្សារក្រពើធ្លាក់ចុះខ្លាំងទើបមួយរយៈចុងក្រោយនេះសាច់ក្រពើត្រូវបានដាក់លក់នៅតាមទីសាធារណៈនិងកន្លែងខ្លះទៀតបានដឹកលក់តាមម៉ូតូក្នុងរយៈធានីភ្នំពេញអ្នកលក់សាច់ក្រពើលើកឡើងថាសាច់ក្រពើពេលនេះពេញនិយមច្រើនដោយសារតែមានតម្លៃថោកជាងសាច់សត្វផ្សេងៗទៀតសាច់ក្រពើស្រស់ៗ 1 គ.ក្រាមមានតម្លៃត្រឹមតែ 10,000 រៀលប៉ុណ្ណោះមួយរយៈចុងក្រោយនេះយើងសង្កេតឃើញថាសាច់ក្រពើត្រូវបានដាក់លក់នៅតាមទីសាធារណៈជាច្រើនជាក់ស្ដែងអាជីវករខ្លះបានដឹកលក់តាមម៉ូតូចល័តក្នុងរាជធានីភ្នំពេញដោយសារតែក្រពើធ្លាក់ថ្លៃច្រើននិងលក់មិនចេញជាដើមលោកអៃវណ្ណៈអ្នកលក់សាច់ក្រពើស្រស់តាមម៉ូតូម្នាក់លើកឡើងថាដោយសារសាច់ក្រពើមិនទាន់មានអ្នកណាលក់នៅតាមទីផ្សារស្របពេលពលរដ្ឋ ចូលចិត្តច្រើនដោយសារវាមានតម្លៃធូរថ្លៃផងលោកក៏សម្រេចចិត្តសាកដឹកសាច់ក្រពើនេះលក់តែម្ដងក្រពើដែលលោកដឹកលក់តាមម៉ូតូនេះយកមកពីខេត្តសៀមរាបដែលក្នុងសាច់ក្រពើស្រស់1 គីឡូក្រាមលោកអាចលក់បានក្នុងតម្លៃ10,000 រៀលរីឯក្រពើរស់លោកអាចលក់បានក្នុង1ក្បាលតម្លៃ25,000រៀលដែលក្រពើទាំងនោះមានទម្ងន់ចន្លោះពី2គីឡូទៅ5គីឡូក្រាម ហើយក្នុងមួយថ្ងៃលោកអាចលក់សាច់ក្រពើសោះអស់ប្រមាណ40ទៅ50គីឡូក្រាមផងដែរដោយសារតែសាច់ក្រពើមានតម្លៃធូរថ្លៃបែបនេះ មានការគ្រប់គ្រងច្រើនពីសំណាក់បងប្អូនប្រជាពលរដ្ឋប៉ុន្តែទន្ទឹមនឹងគ្នានេះដែរពលរដ្ឋខ្លះក៏នៅតែមិនទាន់ហ៊ានបរិភោគសាច់ក្រពើដែរដោយអ្នកខ្លះមានការញញើតក្នុងការបរិភោគនិងគិតថាសាច់ក្រពើជាសត្វដែលស៊ីសាច់អាហារជាមួយការគិតបែបនេះអ្នកលក់សាច់ក្រពើរូបនេះលើកឡើងថាក្រពើទាំងនេះសុទ្ធតែជាក្រពើដែលចិញ្ចឹមនៅក្នុងស្រុកមានការឲ្យចំណីត្រឹមត្រូវ มันมีอะไรกูเอาคลายโครงการบริโภคนู่นเต้ลูกก็เลิกตักจัดเอาไอ้ปวดแต่อ๋อกูซาบริโภคดำไปดังปีรู้จิตสัตว์นี้นึงเลิกสตุยดอลกาเจนจำกระเปือในขนมสกปรก Oh, the Grammy School, I like it very much. This school has a good foundation with phonics, with the very beginning of to learn for reading. ចាជម្រាបសួរមេដាបេដាសិស្សនិងអាណាព្យាបាលទាំងអស់ដែលមានចំណាប់អារម្មណ៍ចង់នាំបុត្រធីតារបស់លោកនេះមកចុះឈ្មោះនៅសាលារៀនក្រែនវិយូសាលារៀនក្រែនវិយូមានទីធ្លាធំទូលាយមានកន្លែងក្មេងលេងក្រាសស្មៅពណ៌បៃតងស្រស់បន្ទប់រៀនមានផាសុកភាពល្អសាលារៀនក្រែនវិយូមានបញ្ចុះតម្លៃ ដល់10%ទៅដល់30%ពាក់សិក្សាថ្មីគឺចាប់ផ្ដើមចូលរៀននៅថ្ងៃទី26ខែ4ឆ្នាំ2022មេដាបេដាសិស្សឬអាណាព្យាបាលទាំងអស់ដែលមានចំណាប់អារម្មណ៍ចង់នាំបុត្រធីតារបស់លោកនេះមកចុះឈ្មោះចូលរៀននៅសាលារៀនក្រែនវិយូគឺមានទីតាំងស្ថិតនៅខាងជើងវត្តទួល មានចម្ងាយ20ម៉ែត្រឬក៏អាចទៅអ្នកតំណងតាមរយៈលេខទូរស័ព្ទ07 438 439ឬក៏មួយខ្សែទៀតដែលមានលេខទូរស័ព្ទ 078 438 439សូមអរគុណ